មិននឹកស្មានថាមមៀញខ្មោចនេះគេយកទៅជ្រក់ហូបដែរសោះបងប្អូនអើយ។ បងប្អូនណាដែលធ្លាប់ហូបខ្លះអត់នេះ ឬក៏បងប្អូនណាខ្លះដែលមិនធ្លាប់ហូប ឥឡូវសាកល្បងទៅ គេហូប ខ្ញុំហូបតាមអ្នកបាត់ដបង អ្នកខាងក្រុងបាត់ដបង គេទៅផ្ទះគាត់ ដល់ពេលអញ្ចឹងគាត់ជ្រក់អាហ្នឹងហូប គាត់ជ្រក់ឲ្យខ្ញុំហូប ដល់ពេលហូបទៅមានអីរសជាតិដូចអាមមៀនយើងធម្មតាហ្នឹងឯង អត់ពុលអត់អីណា។ នេះឃើញផ្កាវានេះហើយ ដើមវាចឹង មមៀនហ្នឹងខ្ញុំហៅមមៀនខ្មោច ហើយគេហៅមមៀនស្អីគេបងប្អូនមើល? ធ្លាប់ឃើញតែដោះហ៎ ផ្ទះគាត់ដោះច្រើន ដល់ពេលអញ្ចឹងទៅគាត់កាត់យកទៅជ្រក់ហូប ជ្រក់យកទៅលក់ទៀតណា មិនធម្មតាណា ផ្ទះគាត់ច្រើនណា ដល់ពេលអញ្ចឹងគាត់ជ្រក់យកទៅលក់ដាច់ទៀតណា។ គាត់ថាឆ្ងាញ់មែនតា ពេលខ្ញុំហូបឆ្ងាញ់មែនតា។